កាលពីប្រហែលថ្ងៃមុននាងខ្ញុំបាននាំភ្ញៀវទេសចរទៅលេងនៅពីមក្រសោបគឺជាតំបន់ទេសចរបែបធម្មជាតិមួយដែលស្ថិតនៅក្នុងខេត្តកោះកុងហើយនៅពេលដែលទៅដល់គឺមានការស្វាគមន៍ដោយភ្លៀងមួយមេធំត្រជាក់ត្រជុំខ្លាំងមែនទែននៅក្នុងព្រៃកោងកាងនៅពេលដែលមានភ្លៀងធ្លាក់អញ្ចឹងគឺទេសភាពស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនហើយចំណែកឯលោកពូអ្នកមីងវិញពួកគាត់ត្រូវពាក់អាវភ្លៀងផងទទួលឆាត់ផងដើរចូលទៅក្នុងព្រៃកោងកាងមិនងាយនឹងមានពេលវេលាបែបហ្នឹងទេដើរកាត់ក្រោមដំណាក់ទឹកភ្លៀងរលឹមស្រិចៗនៅក្នុងព្រៃកោងកាងដែលសំឡេងទឹកភ្លៀងហ្នឹងគឺប្រៀបបានដូចជាតន្ត្រីបំពេអារម្មណ៍យើងអញ្ចឹងធ្លាប់តែទៅរដងអត់មានភ្លៀងធ្លាក់ដើរតាមផ្លូវហ្នឹងគឺថាថតរូបបានមិនចេះតិចប៉ុសទេដល់មកលើកនេះគឺថាភ្លៀងធ្លាក់ជោគជាំយកតែមែនតែនតែយ៉ាងណាក៏បាន enjoy relax ជាមួយនឹងធម្មជាតិបែបភ្លៀងធ្លាក់មានអារម្មណ៍ថាស្រស់ស្រាយមួយបែបទៅហើយពេលដែលខ្ញុំទៅនេះគឺប៉ះចំពេលដែលទឹកនាចអញ្ចឹងហើយគឺថាឃើញឬកោងកាងច្រើនខ្លាំងមែនតែនសម្រាប់ពុកម៉ែបងប្អូនដែលមកលេងខេត្តកោះកុងកុំភ្លេចហួសមកលេងនៅតំបន់ទេសចរពីមក្រសោបនេះផងពីព្រោះតំបន់នេះគឺជាសហគមន៍តំបន់ការពារធម្មជាតិមួយដែលមានភាពទាក់ទាញបំផុតគឺព្រៃកោងកាងហើយក៏មានប្រព័ន្ធអេកូឡូស៊ីជីវៈចម្រុះគ្រប់ប្រភេទជាចម្រុះសត្វនៅក្នុងទឹកនិងសត្វស្លាបផងដែរនៅក្នុងតំបន់ទេសចរមួយនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចរំសាយអារម្មណ៍តានតឹងជាមួយនឹងភាពស្រស់ស្អាតរបស់ដើមកោងកាងហើយដោយដែលពុកម៉ែបងប្អូនបានឃើញនៅដើមវីដេអូអញ្ចឹងនៅទីនេះគឺមានស្ពានមួយដើម្បីដើរចូលទៅគយគន់សម្រាប់ព្រៃកោងកាងយ៉ាងស្រស់ស្អាតនៅក្នុងព្រៃកោងកាងនេះក៏មានទីកន្លែងសម្រាប់ឲ្យយើងអង្គុយលេងមានស្ពានយល់និងទេសភាពព្រៃជាប់ដៃសមុទ្រដែលផ្ដល់មកនៅខ្យល់បរិសុទ្ធហើយបរិយាកាសស្ងប់ស្ងាត់ល្អមែនទែន